ហ្គេមមកវគ្គនេះប៊ីចាញ់គេបាត់ហើយដោយសារតែឃើញកន្លែងក្របភ្នែកគេមើលច្រើនពេកចូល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 រត់ចូលទៅបាញ់គេរោមឈាមគេដាក់បាច់បាច់បាច់លៀនអាចបកាច់ទៅឥឡូវចូលមកដល់សាច់ហ្គេមយើងវិញលេងប្រហែលវគ្គនេះជួបមួយអាក្មេងលេងហ្គេមតុកសាច់វាលេងជេម៉ែជេយោជេយោមានអីទ្រាំមិនបានលៀងហើយវិញតោះតែវាលេងជេចូលឡើងចូលឡើងប៉ះជាមួយរបស់ពិតមានអីលេងហ៊ាននៅលេងហ៊ានស្ដាប់ចុចចេញបាត់ហើយស្គាល់ហើយថ្ងៃក្រោយកុំចេះតែលេងជេហើយមកដល់វគ្គនេះគឺថាអាកំភ្លើង M509 នេះគឺខ្ញុំអត់ចេះលេងទេខ្ញុំបាញ់កំភ្លើងនឹងខ្ញុំបាញ់អត់ដែលឈ្នះគេហើយមកដល់កន្លែងនេះគ្នារបស់យើងដាច់ចំនួន2នាក់អញ្ចឹងខ្ញុំមកជួយគ្នាយើងម្នាក់សិនបន្ទាប់មកខ្ញុំនឹងទៅដើររកអាសំណប់ចិត្តរបស់ខ្ញុំគឺ MP5 MP5 ហ្នឹងគឺដូចជានៅសាកសពនៅក្បែរហ្នឹងមាន MP5 chip ពីកម្មរួចហើយខ្ញុំនឹងធ្វើការដូរ M509 នេះចេញព្រោះថាកំភ្លើងហ្នឹងខ្ញុំអត់ចេះបាញ់ទេខ្ញុំបាញ់គេអត់ចាប់ហើយបាញ់យឺតទៀតឃើញមាន player របស់យើងមួយចំនួនគាត់បាញ់កំភ្លើងហ្នឹងសាហាវហើយកំភ្លើងហ្នឹងបាញ់ឈឺមែនទែនតែពីគ្រាប់ទៅហើយធ្វើដូចកន្លែងនេះនេះហើយខ្ញុំក៏លាស់ដូចតែគេទេប៉ុន្តែក៏លាស់យឺតមែនទែនកំភ្លើងហ្នឹងចាំអត់ចេះបាញ់ទេដូចកន្លែងនេះទេគង់តែប៉ែនេះកាន់ M14 ទេបើប៉ែនេះកាន់កំភ្លើងរះឬក៏ស្នប់អីខ្ញុំទៅបាត់តាំងយូរហើយ Double kill. ហើយមកដល់កន្លែងនេះគឺថា enemy ច្រើនមែនទែនគឺឡើងពីវិធីមកប៉ះគ្នាឡើងផ្អើលពេញភូមិហ្នឹងឥឡូវនេះគឺយើងគឺធ្វើការបោសសម្អាតហ្នឹងហើយយើងរត់ឡើងមកលើគឺថា enemy ច្រើនមែនទែននៅលើហ្នឹងប្រហែលជា3 4នាក់នៅឈរលើភ្នំចាំបាញ់ហ្មងជុំទិសកន្លែងនេះគឺធ្វើដាក់ខ្ញុំឡើងអស់ឈាមកន្លះកំពង់ហើយក៏រុំឈាមហើយរត់ឡើងទៀតនៅមានអាឆ្វេងដៃនោះមកមួយទៀតហ៎អូអាឆ្វេងដៃមកមួយទៀតអាពីក្រោយនេះគេបាញ់ SKS មិនអើយ Woodpecker មកជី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 កបែកគូត អស់ឈាមកន្លះកំពង់ទៀតឥឡូវនេះគឺអត់កើតទេគឺថាបើសិនជាខ្ញុំនៅឈរហ្នឹងទៀតប្រកាសជាដាច់ហើយអញ្ចឹងខ្ញុំធ្វើការបំលាស់ទីទៅក្រោមសិនទៅកន្លែងណាយើងទីទួលសុវត្ថិភាពសិនឥឡូវនេះយើងរត់មកក្បែរប្រូលេខ4គឺមានកន្លែង cover ខ្លួនហើយហើយយើងធ្វើការអឺតមើល enemy ហ្នឹងមើលតើវានៅចំណាមិនក៏បាន scope ទៅអត់ចាប់ដោយសារ scope អត់ចាប់គឺដោយសារ enemy វាអង្គុយបាញ់គឺវា scope ឃើញក្បាលលឹមលឹមអញ្ចឹងបើយើងចង់ចាប់បាញ់វាចាប់តោះតែយើងឈរ scope យូរហើយតែឈរ scope យូរមុំសេរីត្រូវក្បាលគេហ្នឹងគេដាក់ដាច់លើហើយកន្លែងនេះអត់កើតទេខ្ញុំក៏ដកចេញពីហ្នឹងដូចអត់សុវត្ថិភាពសោះហើយរត់មកដល់ក្រោមនេះហើយគេដាក់ snap មកទុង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 អស់ឈាមកន្លះកំពង់ទៀតឥឡូវមកដល់កន្លែងនំថ្មនេះគឺយើងមានកន្លែង cover ខ្លួនធំហើយខ្ញុំក៏គិតថាអេកាក់មាន600ទៅជួយគ្នាសិនតែអត់ជួយលើអត់ឈ្នះលើហ្គេមហ្នឹងតែអត់ជួយតែចាញ់គេអញ្ចឹងធ្វើម៉េចទៅលើកគ្នាយើងឲ្យឡើងសិនហើយមកដល់កន្លែងនេះក៏ឃើញ enemy កំពុងតែស៊ីរបស់ក៏ទាញ AC8 បាញ់ជ្រិចអត់ត្រូវអត់ចាប់ក៏ទៅទាញ MP5 រះច្រែតចូលក្បាលពីរគ្រាប់ប៉ុន្តែ enemy មិនមែនមួយទេគឺពីររះចូលក្បាលមួយក៏ណុកមួយយើងក៏ធ្វើការរត់ចូលទៅឡើងតាមឡាន enemy គិតថាយើងរត់ទៅតាមមុខមានអីយើងរត់ទៅពីលើអញ្ចឹងកន្លែងនេះ enemy អត់ប្រយ័ត្នយើងក៏ស៊ីគាត់ទាំងពីរនាក់ហ្នឹងទៅហើយយើងធ្វើការផ្ដាច់ចោលផ្ដាច់រួចហើយខ្ញុំក៏រត់ទៅជួយគ្នាព្រោះថាខ្ញុំតែមានកាក់ហើយខ្ញុំអត់តែទុកទេកាក់ហ្នឹងគឺសម្រាប់លើកគ្នាព្រោះថាបើយើងលេងអត់លើកគ្នាទេហ្គេមរបស់យើងនឹងមិនងាយនឹងឈ្នះគេទេកន្លែងនេះគឺយើងបានលើកគ្នារួចហើយអញ្ចឹងខ្ញុំរត់កន្លែងនេះរត់រត់រត់គេរះមកច្រែតអស់ឈាមបែ30%ក៏ទាញ AC8 ដាក់ខុសទាញដាក់ខុសក៏ទាញ MP5 រះម្ដងទៀតរះចូលក្បាលហើយអត់ស៊ីតិចពេកឥឡូវគប់គ្រាប់បែក3តង់ទៅមួយគប់3តង់ទៅមួយបុកចូល enemy ដាក់ត្រូវមកគ្រាប់ទាញ MP5 រះរះអត់ត្រូវរះកន្លែងច្រែតចូលក្បាលមកគ្រាប់ដាច់បាត់បន្ទាប់ពីបាញ់គេដាច់ team ហើយក៏លេខមកមើល team របស់ខ្ញុំគឺដាច់អស់2នាក់ទៀតហើយអញ្ចឹងខ្ញុំក៏ធ្វើការរត់ទៅលើគ្នាម្ដងទៀតកន្លែងនេះគឺខ្ញុំរត់ទៅលើគ្នាក៏បានជួប enemy កំពុងតែប៉ះគ្នាគឺច្រើនមែនទែនហើយខ្ញុំក៏ទាញ MP អូ AC8 មួយដាក់ច្រាច់អត់ត្រូវមនុស្សទេព្រោះមិនដឹងមនុស្សនៅណាចេះបាញ់ព្រាវហ្នឹងហើយកន្លែងនេះគឺឃើញ enemy មួយក៏ទាញ MP5 រះច្រែតនោះទៅលើមេឃចុះលើខ្លាំងពេកអត់ចាប់ហើយកន្លែងនេះទូរស័ព្ទក្តៅមែនទែនទូរស័ព្ទក្តៅហើយវាស្អិតមែនទែនដាក់តកកខុសគោលដៅមានអីគេដាក់ពី snap ឌឺឌឺឌឺបកាច់តើងឥឡូវនេះនៅសល់ pro លេខ4មួយខ្ញុំក៏ប្រាប់ថាលេខ4ជួយបងបានហ្គេមហ្នឹងយើងឈ្នះយើងបានលេខ1តែអត់ជួយបងអត់ឈ្នះទេមានអីលេខ4ក៏លឺចឹងគេទៅលើខ្ញុំចុះមកពីឋានសួគ៌មកវិញខ្ញុំក៏ធ្វើការចុះពីឆាត់ជងរបស់យើងទៅចុះពីឆាត់យើងទៅចុះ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 គាត់ថាទៅក្បែរទូទៅសុំកាក់ពីលេខ4ដើម្បីលើកគ្នាមួយទៀតស្រាប់តែចុះទៅដល់ទូមានអីទៅជន់ក្បាលអាមួយនោះវាកំពុងជួយគ្នាទាញអាកាភ្លើងស្អីគេ ប៊ីសុនស្អីគេនេះមករះត្រួតដាច់ប៉ាត់ណុកមួយ។ ធ្វើការផ្ដាច់ចោលព្រោះខ្ញុំតែ knock ហើយខ្ញុំអត់ទុកទេខ្ញុំផ្ដាច់ចោលដល់ខ្ទេចហើយមានណាកន្លែងនេះរកឃើញណាអាសល់ពីស្មាមកជួយគ្នាខ្ជិលយកកាក់យកអីពីស្មាដឹងតែជីជីក៏ចូលទៅបាញ់គេបរោយទៅកន្លែងនេះគឺថាអូសុំកាក់លេខ4មិនដែរគិតថាមិនបាច់ទេសល់ពីស្មាទៅបងតានីថាបងនឹងបាញ់បំបែកក្បាលពីអ្នកហ្នឹងដល់មកកន្លែងនេះគឺឃើញស្អីស្អាតមួយឯងនេះខំបាញ់តកកនេះស្មានតែមនុស្សខំអង្គុយបាញ់ច្រែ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 ចុយមែនមនុស្សផងតកកវាស៊ីគ្នាអញ្ចឹងវាចេញមកដូចជើងមនុស្សកន្លែងនេះគឺអាប៉ែនោះបគប់គ្រាប់បែកលេតកកមកខ្ញុំស្មានគេបាញ់ខំដាក់តកកមានអីស្អីស្អាតនេះក៏រត់មកគឺដូចខឹងខ្ញុំពីកាលខ្ញុំក៏រះច្រែតឃើញបែកក្បាលដូចខ្ញុំថាយ៉ាងកន្លែងនេះគិតថាសល់ពីមួយអាមិនអុំឈាមចូលទៅបាញ់មកហើយហើយខ្ញុំក៏ប្រាប់លេខ4ថាអូនមិនចូលមកហើយទុកឲ្យបងចាំមើលបងបែកក្បាលវាចាំមើលខ្ញុំរះទៅច្រែតចូលក្បាលពីរគ្រាប់ប៉ិនស៊ីបាន50 50ហើយកន្លែងនេះបើសិនខ្ញុំកំដកដៃត្រូវenemy ដាច់បាត់ហើយព្រោះសល់ឈាមតែមួយទេខ្ញុំក៏ដកដៃថាគប់តកកគាត់ដកដៃបែរជាដាក់ knock ប្រោយហើយហើយសល់លេខ4មួយប្រាប់ថាអូនចូលមកសល់ឈាមមួយទេ។